ឥឡូវលេប្រភ័យចាស់អញ្ចឹងអត់មានខ្លាចបន់ខ្លាចបាបទេអេឃើញចាស់គាត់ភ័យដាច់ផ្ងាទេអីអាក្មេងសម័យបច្ចេកវិទ្យាអាក្មេងសម័យអេឡិចត្រូនិកនេះតាមអត់ទាន់មែនអាយឃ្យូចង់3តោនអីអាយឃ្យូចាស់ម៉មម៉មអីនេះភ័យច្រឡាត់តបព្រៀតអញថាបោកបោកមែនអាយនេះអត់លងរួយពី3ថ្ងៃតាមដានគេដែរកត់ទៅក្មេងឯក្មេងមានណាបន្តែពលរដ្ឋខ្លះគាត់ថាអញ្ចេះគាត់ថាប្រហែលថ្ងៃនឹងដេកលក់ស្រួលណាមានបារម្ភរឿងភ័យចោលចូលមកកោះទេចោលចូលមកប្លន់ស្អីទេបើមុខទេក៏បលិះតាហ៊ានក្រោយទេក៏បលិះតាហ៊ានបើពូតាក់ស៊ីវិញគាត់ថាអញ្ចេះប្រហែលថ្ងៃនេះហ៎គាត់រត់តាក់ស៊ីគ្មានភ័យព្រួយបារម្ភអារឿងបែកកញ្ចក់អីទេដោយសារតែមកកឡូដីមកប្រាស់មកកឡូដីមកប្រាស់អញ្ចឹងគាត់មានសមត្ថភាពក្នុងការដឹកភ្ញៀវនៅពេលយុវត្រីចុះទៅខេត្តអីណាដល់អ្នកផ្សេងផ្សេងនេះគាត់ឆ្លើយមកអញ្ចឹងដែរគាត់ថាហូយមន្ត្រីរាជការខ្លះនេះស៊ីប្រាក់ខែរាល់តែខែតែគ្មានធ្វើការទេអាខ្លះយកជើងនៅក្នុងអូហ្វីសដាក់មិនសិនជាអាខ្លះត្រង់តែបើកឡានចេញក្រៅយកទូរស័ព្ទថតសេហ្វីអីតិចតួចធ្វើរបាយការណ៍ថាបានធ្វើការដែរឲ្យវាចេញមកយុទ្ធសាស្ត្រយុទ្ធសងទៅដល់អ្នកផ្សេងទៀតគាត់អញ្ចេះអឺអញ្ចឹងក៏ល្អប្រហែលថ្ងៃនឹងគ្មានឃើញអាពួកអាជួញដូរគ្រឿងញៀនមានឃើញពួកអាចាយចាយគ្រឿងញៀនណាវិហានចេញមកបានអីអញ្ចឹងបើសិតតរត់ក្រោះនៅកណ្ដាលទីក្រុងបានអីអញ្ចឹងបើឡានត្រង់ធីមហើយស្រែកឯហ្នឹងអញ្ចឹងអាចោតូចអាចោធំអាចោកពេកអាចោកពុកណាក៏វាលែងហ៊ានចេញមកដែរចាអេតែអនិតតបងកងកម្លាំងយើងទេសានក្បាលទឹកម្ដងអត់ដូចរាល់ឆ្នាំសោះគ្មានបានស៊ីក្បាលជ្រូគ្មានបានច្រៀងការ៉ាអូខេអោបស្រីស្នាយដូចឆ្នាំមុនទេអាក្មេងៗជើងល្អមកដាក់មកក្រានេះដាំងអញ្ចឹងបានថាចាស់ចាស់ពីសម័យសង្គមណាបណ្ដៅក្មេងបញ្យលហេតុផលក្មេងឲ្យក្មេងទទួលយកទាំងដែលក្មេងមិនស្ដាប់ហេតុផលរបស់ក្មេងចាដឹងតែឲ្យក្មេងវាទទួលយកដល់ក្មេងវាមិនទទួលយកអង្គគម្រាមអង្គសម្លុតចាអង្គប្រើអំពើហិង្សាមានណាដល់តែក្មេងសម្លុតវិញអញ្ចឹងឯងតែដេកក៏ដេកមិនកើតផងច្រឡាត់តបព្រៀតអញ្ចឹងបានគេថាក្មេងព្រាបបីដូចជាកណាត់សអញ្ចឹងចាអញ្ចឹងទាំងកូនគេកូនខ្ញុំតែស្រែកឲ្យវាស្រែកឲ្យវិញហើយចាតែសម្លាប់វាសម្លាប់វិញអញ្ចឹងឯងចាហើយបើយើងមើលពីបរិបទសង្គមដែលយើងរស់នៅមើលចាពោពេញទៅដោយការគំរាមការសម្លាប់ចាការប្រើហិង្សាចាដល់តែក្មេងវាលេងវិញដាច់ផ្ងាហើយបើយើងនិយាយពីរឿងអ្នកចិញ្ចឹមសត្វដែលរស់នៅជាមួយសត្វតោសត្វខ្លាណាចាមុននឹងគាត់អាចរស់នៅជាមួយសត្វតោសត្វខ្លាបានណាលុះត្រាតែគាត់នឹងស៊ំណាស់ចាគាត់វឹកហាត់ស្ទាត់ជំនាញហ្នឹងហើយចាគាត់យល់ដឹងពីសត្វតោសត្វខ្លាហ្នឹងហើយបានជាគាត់អាចបង្ក្រាបសត្វតោសត្វខ្លាបានណាចឹងនិយាយចឹងអញ្ចឹងមិនថាខ្ញុំនឹងមកណែនាំស៊ីភៅមកក្បាចាដកអស្ចារជូនប្រជាពលរដ្ឋខ្មែរមិនថាក្នុងនិងក្រៅប្រទេសទេហើយបងប្អូននៅក្នុងប្រទេសប្រហែលជាអត់ស្គាល់ទេហើយក៏សិភៅនេះមិនមានលក់តាមបណ្ណាល័យដែរតែបងប្អូននៅក្រៅប្រទេសមួយចំនួនប្រហែលជាស្គាល់ជាពិសេសអ្នកកូរ៉េចាស្គាល់សិភៅនឹងច្បាស់មែនទែនណាចាហើយសិភៅនេះអស្ចារ្យត្រង់ថាមនុស្សដែលគេហៅថាបាក់ទឹកចិត្តក៏លែងបាក់ទឹកចិត្តចាមនុស្សដែលគេហៅថាមើលអត់ឃើញក៏អាចទៅជាមើលឃើញមនុស្សដែលអត់ចង់គិតអីសោះក៏អាចត្រឡប់មកគិតសារជាថ្មីម្ដងទៀតបានដែរណាចាសិភៅនឹងអស្ចារ្យត្រង់នឹងហើយសង្ឃឹមថាវាអត់បច្ចេកាហាសអណាបងប្អូនមើលឃើញហីចា
តែសិភៅហ្នឹងគឺអញ្ចឹងហើយនៅក្នុងសិភៅហ្នឹងផងដែរខ្ញុំក៏បានធ្លាប់ដកស្រង់រឿងនិទានតាមម្ចាស់ស្វាឲ្យបងប្អូនស្ដាប់ម្ដងដូចទៅហើយចា៎ឥឡូវហ្នឹងខ្ញុំសូមអានរឿងនិទានហ្នឹងសារជាថ្មីចា៎ដែលបងប្អូនខ្លះគាត់អត់ទាន់បានស្ដាប់ណាចា៎ហើយបងប្អូនដែលចង់អានសិភៅហ្នឹងបើសិនជានៅក្នុងតាម account Facebook របស់ខ្ញុំបងប្អូនប្រហែលជាមាន link អានខ្ញុំនឹងដាក់ link ឲ្យអានណាចា៎តាតាជូកង់ហ្នឹងគឺជាម្ចាស់ស្វាចាគាត់មានឈ្មោះថាតាជូកង់ហើយគាត់បានចិញ្ចឹមស្វាមួយវងចាហើយគាត់រស់ក៏ដោយសារស្វាហ្នឹងដែរចាគឺគាត់បានប្រើស្វាទាំងអស់ហ្នឹងទៅបេះផ្លែឈើព្រៃចាជារៀងរាល់ព្រឹកតាជូកង់ក៏ប្រជុំស្វាទាំងអស់ចាហើយបញ្ជាឲ្យស្វាដែលចាស់ជាងគេដឹកនាំស្វាទាំងឡាយឡើងទៅលើភ្នំដើម្បីប្រមូលផ្លែឈើនានាបទបញ្ជានោះគឺស្វានីមួយនីមួយត្រូវតែប្រគល់ឲ្យទៅតាចាស់នេះចំនួន 10% បានន័យថាផ្លែឈើដែលវាបេះបានហ្នឹងគឺត្រូវតែបកលឲ្យតាជូកង់ហ្នឹងចំនួន 10% នៅអ្វីដែលពួកវាហ្នឹងប្រមូលផលបានណាណាចាស្វាណាដែលមិនអនុវត្តតាមបទបញ្ជានេះនឹងត្រូវរំពាត់យ៉ាងខូខើចាបើសិនជាស្វាណាហ៊ានប្រឆាំងប្រកាសជាធ្វើទរណកម្មវាដោយការវាយវាយដំវាយអីហ្នឹងឯងចាស្វាទាំងនោះបានទទួលរងគ្រោះយ៉ាងឈឺចាប់ប៉ុន្តែពុំហ៊ានរអ៊ូរទាំចាស្វានឹងវាអត់ហ៊ានតវ៉ាជាមួយនឹងតាជូកង់ទេចាទោះវាឈឺចាប់ប៉ុណ្ណាក៏ដោយចាថ្ងៃមួយកូនស្វាមួយបានសួរទៅស្វាឯទៀតថាតើតាចាស់តាចាស់ម្នាក់នេះជាអ្នកដាំដើមឈើទាំងនោះមែនទេចាស្វានោះកូនស្វានោះបានសួរតទៅទៀតថាហេតុអ្វីបានជាយើងមិនអាចបេះផ្លែឈើទាំងនោះដោយគ្មានការអនុញ្ញាតពីតានេះគាត់ចង់និយាយថាបើសិនជាពួកយើងទៅបេះផ្លែឈើដោយគ្មានការអនុញ្ញាតពីតាជូកង់ទេវានឹងត្រូវរំពាត់ណាចាស្វាឯទៀតតបថាបានយើងអាចធ្វើបានកូនស្វាក៏សួរបន្តទៀតថាបើដូច្នោះហេតុអ្វីបានជាយើងគួរពឹងផ្អែកទៅលើតានេះហេតុអ្វីបានជាយើងទាំងអស់គ្នាត្រូវតែបម្រើគាត់ចាផ្លែឈើហ្នឹងមិនមែនជាផ្លែឈើដាំដោយតាជូកង់ទេវាគឺជាផ្លែឈើដែលដុះដោយធម្មជាតិណាចាប៉ុន្តែស្វាទាំងអស់ហ្នឹងអាចបេះបានទេលុះត្រាតែតាជូកង់ហ្នឹងគាត់អនុញ្ញាតចាយ៉ាងហើយបានជាមានចងល់រហូតដល់កូនស្វាហ្នឹងវាសួរទៅស្វាទៀតថាហេតុអីបានជាពួកយើងមិនបេះវាដោយខ្លួនឯងទៅចាំបាច់ទៅសុំការអនុញ្ញាតទៅអីចាតើពួកយើងអាចបេះវាបានអត់តាស្វាទៀតគាត់ថាបេះបានចាមុនពេលកូនស្វានេះនិយាយចាប់ស្វាស្វាឯទៀតទាំងអស់ក៏ភ្ញាក់ខ្លួនព្រឺតដល់យប់ងងឹតនៅពេលដែលដឹងថាតាចាស់ដេកលងលក់ទៅពួកស្វាក៏នាំគ្នារុះរើនិងផ្ដួលរំលំទ្រង់ដាក់ស្វាទាំងអស់នោះហើយវានាំគ្នាប្រមូលផលផ្លែឈើទាំងអស់ដែលតាជូកង់រក្សាទុកក្នុងឃ្លាំងនាំគ្នារត់ចូលព្រៃរហូតចានៅទីបំផុតតាចាស់ក៏បានស្លាប់បាត់បង់ជីវិតដោយសារការអត់ឃ្លានអញ្ចឹងបានន័យថាព្រៃចាផ្លែឈើព្រៃទាំងអស់ហ្នឹងមិនមែនជារបស់តាជូកង់ទេប៉ុន្តែតាជូកង់គាត់ប្រើសិទ្ធិអំណាចរបស់គាត់ចាដើម្បីគ្រប់គ្រងស្វាទាំងអស់នៅក្នុងព្រៃហើយបញ្ជាស្វាទាំងនោះបេះផ្លែឈើឲ្យគាត់ដើម្បីគាត់យកទៅចិញ្ចឹមជីវិតរបស់គាត់ចាហើយស្វាមួយចំនួនហ្នឹងគឺថាអត់ព្រមរើបំរាស់ទេចាសុខចិត្តត្រូវរំពាត់យ៉ាងខូខើពីតាជូកង់ទោះបីជាពួកវាដឹងថាផ្លែឈើទាំងនោះមិនមែនជារបស់តាជូកង់ក៏ដោយនៅពេលដែលរបៀបថាវាទ្រាំអត់បានហើយក៏មានការលើកសួរពីកូនស្វាមកកាន់ស្វាឯទៀតធ្វើឲ្យពួកវាពិចារណាក៏សហការគ្នារំលំទ្រង់
ដាក់ស្វានោះហើយប្រមូលយកផ្លែឈើដែលមានយ៉ាងប្រមាណរត់ចូលព្រៃបាត់ចាចុងក្រោយតាជូកុងក៏គាត់បានស្លាប់បាត់បង់ជីវិតដោយសារតែភាពអត់ឃ្លាននឹងឯងចាអាហ្នឹងចង់និយាយពីកម្លាំងសាមគ្គីរបស់សត្វស្វាទាំងអស់នោះដោយការរើបំរាស់ពីទនកម្មនៅអំពើខុកខើអំពីតាជូកុងចារឿងនេះបងប្អូនចង់អានអាចអានបានចានៅក្នុង link ដែលខ្ញុំបានដាក់នៅក្នុងវីដេអូ Facebook របស់ខ្ញុំអញ្ចឹងសង្ឃឹមថាបងប្អូននឹងចូលអានសិភៅនេះបើមិនជាបងប្អូនគេហៅថាលែងចង់គិតគូរពីបញ្ហាអ្វីមួយឬក៏គេហៅថាអាមិនចោះគេហៅថាទៅរួចគិតថាទៅរួចវានឹងអាចទៅរួចបើសិនបើជាអ្នកទាំងអស់គ្នាបានអានសៀវភៅនេះចា៎